្រឡាញ់រូបអូនត្រូវរៀនច្បាស់ក្បួនតាមប្រពៃណីពិតបើសិននោះបងត្រូវគិតឲ្យលឿនទៅចូលដណ្ដឹងរូបស្រីកំពស់នោះបងមួយម៉ែត្រ75ពេញសមនឹងអង្គកំពស់មួយម៉ែត្រ83លឿនទៅប្រុសថ្លៃគិតយូរធ្វើឲ្យដណ្ដឹងស្រីធ្វើបោះពុនបោះហុកអូនផ្អាប់ទៅគ្រប់កន្លងស្បាក់យកមកធ្វើជាប្តីស្រឡាញ់អូនបងកំផិតបងកំផៃអាយុអូនទៅ20ទៅ40មិនឲ្យបងព្រួយណូអើយប្រុសណូណូសុំមកវិញម្លែងនឹងអូនជាតិនេះយើងជាគូហើយស្ងួនកុំសួរអូនថាជាកូនអ្នកណារូបស្រីជាកូនអ្នកស្រីឈាមជាខ្មែរថៃអប្សរាមានម៉ែមានអើយរាក់សោពិតគ្រប់លក្ខណៈស្មោះស្នេហ៍ថាខ្មែរថៃអប្សរាមានម៉ែមានអើយ